កើត style នៅក្នុង Excel របៀបបង្កើត column នៅក្នុង Excel មុនបូយើងចូលទៅកាន់ Excel មកចូលកាន់ Excel ហើយយើងចង់បានcell ប្រមាណឬក៏យើងចង់បង្កើតតារាងនោះចង់បានជួរ D ប្រមាណជួរឈរប្រមាណយើង select លើវាមកយើងចង់បានជួរ D ប្រមាណជួរឈរប្រមាណយើង select លើវាទាំងអស់មកឧទាហរណ៍ថាយើងចង់បាន14យើង select បានហើយយើងចុចប៊ូតុងborder ប៊ូតុង border រួចយើងចុចលើវាមកយកពាក្យ all border យកពាក្យ all border ហើយប៉ុន្តែការបង្កើត column បើយើងចង់លុប cell មួយណាដែលយើងចង់លុបយើងចុចលើវាមក select លើវាមកហើយយើង delete លើវាទៅវានឹងលុបខ្លួនវាចុច OK នោះវានឹងលុបcell ដែលយើងចង់លុបបើសិនតែយើងចង់លុបជា row ជួរ D យើងចង់លុបrow ជួរ D យើង select លើវាមកយើងអូសវាមកយើងចង់លុបប្រមាណ row ឬក៏ជួរ D ប្រមាណយើង select លើវាមកហើយយើង right click មកយកពាក្យ delete មកនោះយើងយកពាក្យ shift cell up មកអូខេយើងលុបហើយបើយើងចង់លុបcolumn លុបប្រមាណជួរយើង right click លើវាមកយកពាក្យ delete អូខេនោះវានឹងលុបឲ្យយើងបន្ទាប់មកយើងចង់ add column add ជួរ D យើងចង់ add column ឬក៏យើងចង់បន្ថែមអា cell ទូចនេះបន្លោះទូចនេះយើងចង់បន្ថែមវាឧទាហរណ៍យើងចង់បន្ថែមតំណែងចុះយើងคลิกលើវាមកយើង select លើវាមក select លើវាហើយយើងright click មកយើង right click មកយកពាក្យinsert មកយើងយើងចង់រំកិលទៅខាងណាយើងឧទាហរណ៍រំកិលទៅខាងស្ដាំយើងចុចអាលើហើយអាក្រោមចុចមកក្រោមឬក៏ row ឬក៏ column frame ស្ដាំឧទាហរណ៍យើងរំកិលវាទៅខាងស្ដាំចុះស្ដាំមកយើង select លើវាហើយយើងយកពាក្យ OK នោះវានៅ add យើងហើយវារំកិលទៅខាងស្ដាំអានេះរបៀបយើងបន្ថែមcell បើយើងចង់បន្ថែមវាទៅខាងក្រោមយើងចង់បន្ថែមវាទៅខាងក្រោមយើងយកshift cell down មកយើងคลิกលើវាសិនយើង select លើវាសិនរួចយើងយកពាក្យ insert ចូល shift cell down រួចយើងចុច OK យើងនឹងវានឹងរំកិលឲ្យយើងទៅមកយើងចង់ add វាទៅយើងចង់បន្ថែមវាចង់បន្ថែម row យើងចង់បន្ថែម row យើងគ្រាន់តែ select លើវាមកយើងបន្ថែម click លើវាមកright click លើវាមកយើងយកពាក្យ insert មកយើងselect យកiterative row មកយើងអូខេនោះវានឹងបន្ថែម row ឲ្យយើងដែលយើងបាន click បាន select
tập mô dương trong bật thêm dương trong bật thêm clone một đòn dương trong thêm clone một đòn rồi có chua chô dương trong bật thêm dương right click lưu video mô rồi vô phía insert mô chạy com mô ok nó viên đang bật thêm clone ở dương rồi có chua chô ở dương riêng là ông tập mồm anh bởi dương trong bật thêm tiệt nó dương lịch lưu Việt Nam hay dương vô bột đông clone nó rồi có bột đông border với chơi từ control all border nó dương làបង្កើតបានទៀតប៉ុណ្ណឹងឯងការបង្កើតclone